បាទសួស្តីបងប្អូននិស្សិតទាំងអស់នេះគឺជាវីដេអូដែលខ្ញុំនឹងជម្រាបជូនបងប្អូនទាក់ទងជាមួយនឹងការស៊ើបអង្កេតក៏ប៉ុន្តែមុននឹងយើងសិក្សាការស៊ើបអង្កេតយើងមិនអាចមិនសិក្សាបានទេពាក់ព័ន្ធជាមួយនឹងនគរបាលយុត្តិធម៌បាទឥឡូវយើងនឹងពិនិត្យមើលថាតើនរណាជានគរបាលយុត្តិធម៌បាទអញ្ចឹងនៅក្នុង slide នេះខ្ញុំនឹងជម្រាបជូនពីអត្ថន័យដែលមានបញ្ញត្តិនៅក្នុងវចនានុក្រមដែលមានកំណត់នៅក្នុងវចនានុក្រមខ្មែរនិងអត្ថន័យដែលមានកំណត់ក្នុងច្បាប់បាទអញ្ចឹងពាក្យថានគរបាលយុត្តិធម៌នេះបើយោងតាមវចនានុក្រមសម្ដេចសង្ឃជួនណាតយើងឃើញថាពាក្យនេះគឺមានពាក្យនគរបាលបូកជាមួយនឹងយុត្តិធម៌អញ្ចឹងពាក្យនគរបាលគឺសំដៅទៅលើអ្នករក្សានគរណាក្រសួងឬក្រមរាជការត្រួតត្រារក្សាប្រជាជននៅក្នុងក្រុងឲ្យប្រតិបត្តិតាមបញ្ញត្តិសម្រាប់ក្រុងបាទពាក្យថាយុត្តិធម៌គឺថាធម៌ដែលគួរកាន់សេចក្តីទៀងត្រង់ត្រឹមត្រូវការប្រព្រឹត្តឲ្យត្រឹមត្រូវជាដើមបាទអញ្ចឹងយើងអាចសង្ខេបន័យជារួមមកវិញថានគរបាលយុត្តិធម៌គឺជាក្រមតម្រួតគឺជាអ្នករក្សាប្រទេសឲ្យមានការប្រព្រឹត្តណាត្រឹមត្រូវទៅតាមបញ្ញត្តិបាទរីឯអត្ថន័យដែលមានកំណត់នៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌគឺត្រង់មាត្រា46បានបញ្ញត្តិថានគរបាលយុត្តិធម៌គឺជាជំនួយរបស់អំណាចតុលាការអញ្ចឹងពាក្យថាអំណាចតុលាការនៅទីនេះគឺសំដៅទាំងចៅក្រមណាចៅក្រមបាទរួមជាមួយនឹងអัยការបាទអញ្ចឹងចៅក្រមនៅទីនេះគឺអាចនិយាយបានថាចៅក្រមស៊ើបស៊ូក៏ដូចជាចៅក្រមជំនុំជម្រះឬជានិយាយជារួមថាចៅក្រមអាសនៈបាទបេសកកម្មនគរបាលយុត្តិធម៌វិញយើងឃើញថានគរបាលយុត្តិធម៌មានភារកិច្ចក្នុងការត្រួតពិនិត្យបទល្មើសណាបាទកំណត់អត្តសញ្ញាណក៏ដូចជាចាប់ខ្លួនជនល្មើសនិងប្រមូលភស្តុតាងបាទហើយសមាជិកនគរបាលយុត្តិធម៌គឺមានចែងនៅក្នុងមាត្រា17មាន3ប្រភេទទី1គឺមន្ត្រីនគរបាលយុត្តិធម៌ភ្នាក់ងារនគរបាលយុត្តិធម៌មន្ត្រីរាជការនិងភ្នាក់ងារសាធារណៈដទៃទៀតដែលច្បាប់ដោយឡែកបកគលអំណាចឲ្យធ្វើការត្រួតពិនិត្យបទល្មើសមួយចំនួនដែលស្ថិតនៅក្នុងសមត្ថកិច្ចរបស់ខ្លួនអញ្ចឹងបងប្អូនកុំច្រឡំណាពាក្យនគរបាលយុត្តិធម៌គឺជាពាក្យរួមបាទជាពាក្យរួមហើយបើកាលណានិយាយអំពីសមាជិកនគរបាលយុត្តិធម៌គឺមាន3ប្រភេទហ្នឹងជាមន្ត្រីនគរបាលយុត្តិធម៌ជាភ្នាក់ងារនគរបាលយុត្តិធម៌និងមន្ត្រីរាជការបាទមន្ត្រីរាជការស៊ីវិលណាបាទតែមន្ត្រីរាជការស៊ីវិលនេះគឺមិនទាំងអស់ទេបាទមិនគ្រប់ក្របខ័ណ្ឌទេគឺមានតែក្របខ័ណ្ឌមួយចំនួនដែលច្បាប់ដោយឡែកបាទច្បាប់ដោយឡែកប្រគល់អំណាចឲ្យពួកគាត់ធ្វើការត្រួតពិនិត្យបទល្មើសនៅក្នុងវិស័យពិសេសរបស់ខ្លួននឹងជាអាចដូចជាមន្ត្រីរាជការនៃអង្គភាពប្រឆាំងអំពើពុករលួយណាមន្ត្រីរាជការនៃរដ្ឋបាលជលផលអីជាដើមហ្នឹងគឺថាពួកគាត់សិតចឹងតែជាមន្ត្រីរាជការដែលទទួលបានគុណសម្បត្តិក្នុងការត្រួតពិនិត្យបទល្មើសដោយសារតែច្បាប់ដល់អំណាចឲ្យពួកគាត់ប៉ុន្តែចំណុចទាំងអស់ហ្នឹងយើងនឹងសិក្សាជាមួយគ្នានៅ slide បន្តទៀតបាទអញ្ចឹងយើងឃើញថានគរបាលយុត្តិធម៌នេះគឺត្រូវស្ថិតនៅក្រោមការដឹកនាំណានិងការសម្របសម្រួលពីព្រះរាជអាជ្ញាជាទូទៅពីព្រះរាជអាជ្ញាឬព្រះអាជ្ញារងនឹងឯងស្ថិតនៅក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតបាទម្យ៉ាងវិញទៀតបើសិនជាក្របខ័ណ្ឌនៃការអនុវត្តនៃការចាត់ស៊ើបសួរជំនួសគឺក្នុងដំណាក់កាលនៃការស៊ើបសួរណាគឺចក្រមស៊ើបសួរអាចធ្វើការចាត់ចេញជាដីកាចាត់ឲ្យស៊ើបសួរជំនួសឧទាហរណ៍ថាចៅក្រមស៊ើបសួរមួយរូបលោកมันមានពេលវេលាគ្រប់គ្រាន់ក្នុងការស្រាវជ្រាវអញ្ចឹងលោកអាចចេញជាដីកាមួយបកគលទៅឲ្យមន្ត្រីនគរបាលយុត្តិធម៌ណាបាទនៅស្រុកណាអាចជាអធិការនៃអធិការឋានស្រុកណាមួយទៅដើម្បីធ្វើការស្រាវជ្រាវរកសាវតាជនត្រូវចោទបាទអញ្ចឹងពេលហ្នឹងគឺ
នគរបាលយុត្តិធម៌វាស្ថិតនៅក្រោមការដឹកនាំនិងការសម្របសម្រួលបាទពីចក្រមស៊ើបសួរវិញបាទដោយឡែកចំពោះការត្រួតពិនិត្យនិងការខ្លំមើលបាទការខ្លំមើលនេះគឺខ្លំមើលក្នុងន័យជាវិធានការបែបរដ្ឋបាលបាទអាចជាការតាមដានថាតើនគរបាលយុត្តិធម៌នឹងមានការប្រព្រឹត្តនៅកំហុសក្នុងពេលអនុវត្តមុខនីតិមុខការរបស់ខ្លួនឯងទេអញ្ចឹងសិទ្ធិអំណាចនេះគឺប្រគល់ទៅឲ្យអគ្គបរិញ្ញាអមសាលាធរបាទដែលជាអ្នកមានសិទ្ធិអនុវត្តអំណាចខាងវិន័យលើនគរបាលយុត្តិធម៌ណាបាទឥឡូវយើងក៏លេចមកមើលថាតើយើងធ្វើដូចម្ដេចដើម្បីទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌ណាខ្ញុំចង់រំលឹកម្ដងទៀតថានគរបាលយុត្តិធម៌មាន3ប្រភេទមានមន្ត្រីនគរបាលយុត្តិធម៌មានភ្នាក់ងារនគរបាលយុត្តិធម៌និងមន្ត្រីរាជការដែលច្បាប់បុគ្គលអំណាចក្នុងការត្រួតពិនិត្យបទល្មើសមួយចំនួនឥឡូវយើងពិនិត្យមើលមន្ត្រីនគរបាលយុត្តិធម៌ម្ដងណាអញ្ចឹងសួរថាតើធ្វើដូចម្ដេចដើម្បីទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌បាទយោងតាមស្មារតីនៃក្រមនីតិវិធីព្រហ្មទណ្ឌគឺមានវិធី3យ៉ាងដើម្បីទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌ទី1គឺទទួលបានតាមរយៈការប្រឡងប្រជែងដើម្បីទទួលបាននៅសញ្ញាបត្រជាន់ខ្ពស់ខាងមន្ត្រីនគរបាលយុត្តិធម៌អញ្ចឹងគឺថាអ្នកណាមានសិទ្ធិប្រឡងប្រជែងច្បាប់កំណត់ថាអ្នកដែលមានសិទ្ធិប្រឡងប្រជែងបានគឺទី1មន្ត្រីនគរបាលជាតិបាទនិងទី2គឺនីតិហារនៃកងរាជអាវុធហត្ថប៉ុន្តែលក្ខខណ្ឌទៀតលក្ខខណ្ឌតតែពួកគាត់ទាំងមន្ត្រីនគរបាលជាតិជានីតិហារនៃកងរាជអាវុធហត្ថគឺបម្រើការងារនៅក្នុងអង្គភាពរបស់ខ្លួននឹងយ៉ាងតិច2ឆ្នាំបាទទើបអាចប្រឡងបានហើយតំណន្តរស័ក្តិគឺចាប់ពីអនុសេនីយ៍ត្រីឡើងទៅណាអនុសេនីយ៍ត្រីឡើងទៅបាទទី2ណាដើម្បីទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌គឺតាមរយៈឋានន្តរស័ក្តិតាមរយៈមុខងារតាមរយៈទូនាទីរបស់ខ្លួនអញ្ចឹងទូនាទីនេះគឺមានច្រើនណាស់មានច្រើនដែលក្នុងនោះមានកំណត់មាត្រា60កថាខណ្ឌទី3ណាមានចាប់ពីចំណុចករហូតដល់ចំណុចធបាទតែក្នុងករណីនេះគឺថាទូនាទីទាំងអស់នេះមិនចាំបាច់ធ្វើការប្រឡងប្រជែងដើម្បីបានសញ្ញាបត្រជាន់ខ្ពស់ខាងនគរបាលយុត្តិធម៌ទេគឺឲ្យតែពួកគាត់បានដល់តំណែងទាំងអស់ហ្នឹងគឺពួកគាត់បាទអាចនឹងទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌បើសិនមកពេញលក្ខខណ្ឌមួយចំនួនទៀតដែលខ្ញុំនឹងជម្រាបជូននៅខាងក្រោយបាទហើយខ្ញុំចង់ជម្រាបជូនដែរថាជាពិសេសពាក់ព័ន្ធនឹងការប្រឡងគឺទៅពេលដែលប្រឡងជាប់ហើយសញ្ញាបត្រចេញមកគឺមានចុះហត្ថលេខា2ដោយរដ្ឋមន្ត្រី2រូបណារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ជាមួយនឹងរដ្ឋមន្ត្រីសាមីនឹងចង់បញ្ជាក់ថាប្រសិនបើត្រីនគរបាលយុត្តិធម៌ចេញមកពីក្របខ័ណ្ឌនគរបាលជាតិគឺត្រូវចុះលេខាដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទហើយប្រសិនបើមន្ត្រីនគរបាលយុត្តិធម៌ដែលចេញមកពីនីតិហារនៃកងរាជអាវុធហត្ថគឺចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងការពារជាតិជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បាទហើយបន្ទាប់មកគាត់ត្រូវមានការតែងតាំងទៀតណាតែងតាំងដោយប្រកាសរួមរវាងរដ្ឋមន្ត្រីអាណាព្យាបាលបាទរួមជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដែរទី3គឺទទួលបានណាដោយស្វ័យប្រវត្តិយ៉ាងម៉េចគឺថាបើយើងពិនិត្យមើលនៅក្នុងមាត្រា607ណាបាទអញ្ចឹងចំពោះនីនគរបាលណាជាតិទាំងឡាយណាដែលមានវិញ្ញាបនបត្របញ្ជាក់ការសិក្សាពីមន្ត្រីនគរបាលយុត្តិធម៌បាទហើយបើសិនជានីតិហារនៃកងរាជអាវុធហត្ថដែលមានវិញ្ញាបនបត្រនៃមន្ត្រីប៉ូលីសតុលាការអញ្ចឹងកន្លែងខ្ញុំចង់បញ្ជាក់ថាមុនពេលដែលមានក្រមនីតិវិធីព្រហ្មទណ្ឌមុនឆ្នាំ2007ណាអញ្ចឹងមាននីនគរបាលខ្លះគាត់មានវិញ្ញាបនបត្ររបស់គាត់ដែលមានឈ្មោះថាវិញ្ញាបនបត្របញ្ជាក់ការសិក្សា
ពីមន្ត្រីនគរបាលយុត្តិធម៌ចំពោះខាងនេះធានកងរាជអាវុធហត្ថគាត់មានវិញ្ញាបនបត្រនៃមន្ត្រីប៉ូលីសតុលាការអញ្ចឹងក្រោយពេលដែលក្រមនីតិវិធីព្រហ្មទណ្ឌទៅបានប្រកាសឲ្យប្រើឲ្យជួយជាធរមានអនុវត្តបានពេលហ្នឹងគឺថាគាត់មិនចាំបាច់ឆ្លងកាត់ការប្រឡងប្រជែងអីទេគឺគាត់នឹងទទួលបាននៅសញ្ញាបត្រជាប់ខាងមន្ត្រីនគរបាលយុត្តិធម៌ដោយស្វ័យប្រវត្តិតែម្ដងបាទហើយបន្ទាប់មកគឺត្រូវមានការតែងតាំងដោយប្រកាសរួមរវាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃណារដ្ឋមន្ត្រីក្រសួងការពារជាតិក៏ដូចជារដ្ឋមន្ត្រីក្រសួងយុតិធធម៌បាទសម្រាប់មន្ត្រីនគរបាលយុត្តិធម៌នីមួយៗណាមិនមែនខ្ញុំចង់បញ្ជាក់ថាមិនមែនប្រកាសរួមដោយរដ្ឋមន្ត្រី3នឹងបញ្ចូលគ្នានេះគឺថាប្រសិនដូចខ្ញុំបញ្ជាក់ខាងដើមចុះប្រសិនបើមន្ត្រីនគរបាលយុត្តិធម៌ចេញមកពីរដ្ឋខណ្ឌនគរបាលជាតិគឺរដ្ឋមន្ត្រី2រូបដែលមានសមត្ថកិច្ចក្នុងការចេញប្រកាសរួមតែងតាំងគឺរដ្ឋមន្ត្រីមហាផ្ទៃក្រសួងមហាផ្ទៃនិងរដ្ឋមន្ត្រីក្រសួងយុតិធធម៌បាទឥឡូវលក្ខខណ្ឌមួយទៀតគឺការធ្វើសម្បត្តិបាទការធ្វើសម្បត្តិអញ្ចឹងខ្ញុំចង់ជម្រាបជូនថាដើម្បីបាទខ្លាយទៅជាមន្ត្រីនគរបាលយុត្តិធម៌ពេញលេញអាចអនុវត្តទូនាទីភារកិច្ចដែលច្បាប់ផ្ដល់ឲ្យបានលក្ខខណ្ឌសំខាន់មួយទៀតគាត់ត្រូវតែធ្វើសម្បត្តិបាទអញ្ចឹងទាំងមន្ត្រីនគរបាលយុត្តិធម៌ដែលទទួលបានតាមការប្រឡងប្រជែងនឹងទទួលបានមុខងារតាមរយៈមុខងារទូនាទីថ្នាក់សិក្សារបស់ខ្លួនណាពីនោះត្រាតែគាត់ធ្វើសម្បត្តិមួយទៀតទើបគាត់ខ្លាយជាមន្ត្រីនគរបាលយុត្តិធម៌ពេញលេញបាទអញ្ចឹងសម្បត្តិរបស់គាត់ត្រូវធ្វើនៅសាលាឧទ្ធរណ៍បាទពាក់ព័ន្ធនឹងកំហុសដែលប្រព្រឹត្តនៅក្នុងពេលអនុវត្តមុខងារណាដូចខ្ញុំជំរាបជូនមុននឹងអញ្ចឹងថាអ្នកដែលមានសមត្ថកិច្ចអំណាចក្នុងការអនុវត្តវិធានការអវិន័យហ្នឹងគឺអគ្គប្រញ្ញាអបសាលាធរណាបាទហើយអគ្គប្រញ្ញាអបសាលាធរនេះគឺអាចដាក់វិន័យបានគឺតាមរយៈការរាយការណ៍ពីព្រះអាជ្ញាឬក៏ចក្រមស៊ើបសួរហើយអគ្គព្រះអាជ្ញានៅពេលដែលទទួលបានដំណឹងពីព្រះអាជ្ញានៃចក្រមស៊ើបសួរលោកនឹងប្រកាសជូនដំណឹងទៅដល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃឬក៏រដ្ឋមន្ត្រីក្រសួងការពារជាតិបាទដើម្បីផ្ដើមនីតិវិធីវិន័យដាច់ដោយឡែករបស់គាត់ណាបាទអញ្ចឹងចំពោះកំហុសវិន័យដែលអគ្គព្រះអាជ្ញាមានសិទ្ធិប្រកាសដាក់ចេញនោះគឺក្នុងករណីនេះទេគឺក្នុងករណីដែលហាមមិនឲ្យបំពេញមុខងារជាមន្ត្រីនគរបាលយុត្តិធម៌ទេបាទខ្ញុំចង់បញ្ជាក់ម្ដងទៀតថាកំហុសវិន័យនៅទីនេះគឺទី1អាចជារដ្ឋមន្ត្រីសម័យគាត់ដាក់នីតិវិធីវិន័យណាវិន័យបែបរដ្ឋបាលរបស់គាត់ដាច់ដៃទេផ្សេងតែកំហុសវិន័យកំហុសវិធានការណាវិធានការដាក់វិន័យរបស់អគ្គព្រះអាជ្ញានៅក្នុងទីនេះគឺគាត់មានសិទ្ធិត្រឹមតែចេញណាហាមគាត់ចេញវិធានការហាមគាត់មិនឲ្យមន្ត្រីនគរបាលយុត្តិធម៌បំពេញមុខងារណាជាបណ្ដោះអាសន្នសម្រាប់រយៈពេលបាទ5ឆ្នាំយ៉ាងច្រើនមិនអាចលើកទៅបានទេហើយបើលើសនោះគឺមិនឲ្យបំពេញមុខងារជាមន្ត្រីនគរបាលយុត្តិធម៌ជាស្ថាពរតែម្ដងបាទពាក់ព័ន្ធសមត្ថកិច្ចដែនដីរបស់មន្ត្រីនគរបាលយុត្តិធម៌វិញគឺជាទូទៅមន្ត្រីនគរបាលយុត្តិធម៌ម្នាក់មានសមត្ថកិច្ចនៅក្នុងព្រំប្រទល់ដែនដីអង្គភាពរបស់ខ្លួនណាបាទលើកលែងពីករណីមួយចំនួននេះគឺករណីដែលនោះគឺថាមន្ត្រីនគរបាលយុត្តិធម៌អាចប្រតិបត្តិការងារក្រៅដែនដីរបស់ខ្លួនបានទី1នៅភ្នំពេញណាអញ្ចឹងគឺវិសាលភាពសមត្ថកិច្ចដែនដីរបស់ខ្លួនគឺទូទាំងក្រុងទាំងមូលតែម្ដងហើយករណីបកក្រិតដូចមជ្ឈមជាក់ស្ដែងនិងការចាប់ខ្លួនជនល្មើសក្នុងករណីបកក្រិតបកមជ្ឈមជាក់ស្ដែងគឺថាមន្ត្រីនគរបាលយុត្តិធម៌អាចប្រតិបត្តិការទូទាំងវិសាលភាពដែនដីជាតិទាំងតែម្ដងដែលមានការអនុញ្ញាតពីព្រះអាជ្ញាបាទបេសកកម្មរបស់មន្ត្រីនគរបាលយុត្តិធម៌តើមន្ត្រីនគរបាលយុត្តិធម៌មានទូនាទីអីខ្លះ
ទី1គឺទូនាទីនៅក្នុងការទទួលបណ្ដឹងណាបណ្ដឹងនៅទីនេះអាចជាបណ្ដឹងបរិហានិងបណ្ដឹងទាមទារអញ្ចឹងបណ្ដឹងទាមទារបងប្អូនដឹងហើយគឺថាជាប្រភេទបណ្ដឹងដែលធ្វើឡើងដោយជនណាម្នាក់ដែលអាចថាខ្លួនជាជនរងគ្រោះពីបទល្មើសបាទហើយបណ្ដឹងបរិហាវិញគឺធ្វើឡើងដោយបុគ្គលគ្រប់រូបដែលលោកបានដឹងថាមានបទល្មើសកើតឡើងហើយលោករាយការណ៍ទៅកាន់មន្ត្រីនគរបាលយុត្តិធម៌ទៅបាទហើយក្នុងករណីនេះគឺលោកមិនជនដែលរាយការណ៍ហ្នឹងមិនមែនជាជនរងគ្រោះនៃបទល្មើសទេគាត់គ្រាន់តែរាយការណ៍ឲ្យអាជ្ញាធរបានដឹងឲ្យមន្ត្រីនគរបាលយុត្តិធម៌បានដឹងហើយកន្លែងនេះគឺថានៅពេលដែលទទួលបណ្ដឹងទាមទារក៏ដោយបណ្ដឹងបរិហាក៏ដោយទៅធ្វើកំណត់ហេតុមួយទៀតគឺគាត់ពិនិត្យបទល្មើសណាបទល្មើសបាទបទកើតឬក៏បទប្រឆាំងហើយបទល្ហុហើយទី3គឺធ្វើការស៊ើបអង្កេតណាដែលការស៊ើបអង្កេតនេះអាចជាករណីបទល្មើសជាក់ស្ដែងនិងការស៊ើបអង្កេតបទល្មើសមិនជាក់ស្ដែងឬក៏យើងហៅថាការស៊ើបអង្កេតបឋមបាទចំណុចចុងក្រោយគឺមានបេសកកម្មក្នុងការអនុវត្តនៃការចាត់តែស៊ើបសួរជំនួសពីចក្រមស៊ើបសួរបាទឥឡូវយើងមើលចំណាត់ការបន្តពីការដាក់ពាក្យបណ្ដឹងបាទអញ្ចឹងនៅពេលដែលទទួលបណ្ដឹងប្រេងគោលបាលយុត្តិធម៌ជាទូទៅណាត្រូវចាត់ការភ្លាមអាចជាការធ្វើការស៊ើបអង្កេតណាបើការស៊ើបអង្កេតឬក៏បញ្ជូនកំណត់ហេតុស្អីពីការដាក់ពាក្យបណ្ដឹងហ្នឹងទៅព្រះរាជអាជ្ញាដើម្បីសុំការណែនាំដើម្បីមានចំណាត់ការបន្តបាទហើយមន្ត្រីនគរបាលយុត្តិធម៌មុននឹងធ្វើការស៊ើបអង្កេតសុំសេចក្តីណែនាំសុំការណែនាំពីព្រះរាជអាជ្ញាជំនុំសិនព្រោះព្រះរាជអាជ្ញាគឺជាបាទអ្នកដឹកនាំជាអ្នកសម្របសម្រួលណាការងារស៊ើបអង្កេតរបស់ត្រីនគរបាលយុត្តិធម៌បាទហើយក្នុងករណីដែលមន្ត្រីនគរបាលយុត្តិធម៌ទទួលបានពាក្យបណ្ដឹងបរិហាដែលមានមូលហេតុច្បាស់លាស់សមហេតុផលបាទអញ្ចឹងមន្ត្រីនគរបាលយុត្តិធម៌ត្រូវជូនព័ត៌មានដល់ព្រះរាជអាជ្ញាដែរនិងសុំការណែនាំបន្ថែមករណីមួយទៀតខ្ញុំចង់បញ្ជាក់ថាមន្ត្រីនគរបាលយុត្តិធម៌មិនមានសិទ្ធិតម្កល់រឿងព្រមទាំងណាមួយទុកអត់ចាត់ការទេបាទទោះបីជាជនរងគ្រោះហើយនិងជនល្មើសហ្នឹងទៅរើគ្នាព្រមព្រៀងដកពាក្យបណ្ដឹងក៏ដោយក៏មន្ត្រីនគរបាលយុត្តិធម៌ដាច់ខាតត្រូវតែបញ្ជូនកំណត់ហេតុបញ្ជូនពាក្យបណ្ដឹងនិងភស្តុតាងនានាទៅកាន់ព្រះរាជអាជ្ញាដែរមានតែព្រះរាជអាជ្ញាទេជាអ្នកមានសិទ្ធិតម្កល់រឿងទុកអត់ចាត់ការបាទតែចំណុចនេះមានចែងក្នុងមាត្រា75បាទការ75ចូលដល់សមាជិកទី2នៃនគរបាលយុត្តិធម៌គឺភ្នាក់ងារនគរបាលយុត្តិធម៌អញ្ចឹងដើម្បីទទួលបានគុណសម្បត្តិជាភ្នាក់ងារនគរបាលយុត្តិធម៌มันពិបាកដូចមន្ត្រីនគរបាលយុត្តិធម៌ទេគឺច្បាប់កំណត់ថាទី1នាយនគរបាលនាយនគរបាលបាទអ្នកអាចជាអនុសេនីយ៍ឯកអនុសេនីយ៍តូចណាអនុសេនីយ៍ត្រីនាយចំណងណានាយនគរបាលរងឯជាដើមណាក្នុងនេះខ្ញុំបានដាក់ក្នុងមុខកញ្ចក់អីគឺមានព្រិនតបាលឯកព្រិនតបាលតូចពលកឯកពលបាលតូចពលបាលត្រីឯជាដើមនេះបាទមួយទៀតគឺភ្នាក់ងារនគរបាលជាតិផ្សេងទៀតបាទអញ្ចឹងដដែលហ្នឹងគឺថាមួយគឺក្របខ័ណ្ឌនាយក្របខ័ណ្ឌនគរបាលជាតិដែលមាននាយនគរបាលមានភ្នាក់ងារនគរបាលជាតិផ្សេងទៀតហើយមួយទៀតគឺនាយទាហាននៃកងរាជអាវុធហត្ថបាទនិងយោធិនផ្សេងទៀតនៃកងរាជអាវុធហត្ថនិយាយជារួមគឺអ្នកទាំងឡាយណាដែលមិនទទួលបានគុណសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌ពួកគាត់គឺជាភ្នាក់ងារនគរបាលយុត្តិធម៌តែមិនទាំងអស់ទេក្នុងករណីនេះគឺមានប្រកាសតែងតាំងដែរបាទការតែងតាំងជាភ្នាក់ងារនគរបាលយុត្តិធម៌មានន័យថាក្រសួងនីមួយៗនេះគឺឲ្យឈ្មោះមកកំណត់ថានរណាជាភ្នាក់ងារនគរបាលយុត្តិធម៌មិនមែនឲ្យតែក្របខ័ណ្ឌនគរបាលជាតិណាជានាយនគរបាលជាដើមឬក៏ភ្នាក់ងារនគរបាលជាតិផ្សេងទៀតជាដើមហ្នឹងសុទ្ធសឹងតែជាភ្នាក់ងារនគរបាលយុត្តិធម៌ទេគឺតែមានការកំណត់មួយរបស់ក្រសួងសម័យដែរក្រសួងមហាផ្ទៃឬក៏
ក្រសួងយុតិធម៌ដែរហើយចំពោះសម្បត្តិភ្នាក់ងារនគរបាលយុតិធម៌វិញគឺត្រូវធ្វើបាទនៅចំពោះមុខសាលាដំបូងបាទមុខសាលាដំបូងវាខុសពីភ្នាក់សំទុះមន្ត្រីនគរបាលយុតិធម៌ណាគឺធ្វើនៅសាលាឧទ្ធរណ៍ចំពោះបេសកកម្មវិញគឺភ្នាក់ងារនគរបាលយុតិធម៌មានភារកិច្ចការពិនិត្យបទល្មើសបាទត្រឹមតែបទល្មើសទេបាទមួយទៀតគឺជួយដល់មន្ត្រីនគរបាលយុតិធម៌ក្នុងការបំពេញមុខងារនិយាយរួមគឺថាភ្នាក់ងារនគរបាលយុតិធម៌គឺជាជំនួយការឲ្យមន្ត្រីនគរបាលយុតិធម៌ហើយគាត់មានសិទ្ធិណានៅក្នុងការពិនិត្យបទល្មើសហ្នឹងគឺមានសិទ្ធិធ្វើត្រឹមតែរបាយការណ៍ទេតែរបាយការណ៍នេះគ្រាន់តែជាព័ត៌មានវាមិនមានតម្លៃដោយកំណត់ហេតុទេណាបាទមិនមានតម្លៃហើយសំទោសរបាយការណ៍នេះត្រឹមតែមានតម្លៃជាព័ត៌មានធម្មតាបាទរីកាឲ្យមន្ត្រីនគរបាលយុតិធម៌បាទដឹងនេះបាទបើករណីមានកំហុសក្នុងពេលបំពេញមុខងារវិញគឺបាទគឺព្រះរាជអាជ្ញាឬក៏ចក្រមស៊ើបសួរគាត់នឹងរីកាដល់អគ្គព្រះញ្ញាអង្គសាលាធរហើយអគ្គព្រះញ្ញាអង្គសាលាធរនោះគឺប្រកាសជូននឹងដល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃឬក៏រដ្ឋមន្ត្រីក្រសួងការពារជាតិដើម្បីផ្ដើមនីតិវិធីពិន័យដែរណាដោយភ្នាក់ងារនគរបាលយុតិធម៌ដែរតែអគ្គព្រះញ្ញាមិនកន្លែងនេះមិនមានការហាមឃាត់មិនឲ្យភ្នាក់ងារនគរបាលយុតិធម៌នឹងគឺថាបំពេញមុខងារណាទៅពេលមានកំហុសណាទី3គឺថាសមាជិកទី3គឺមន្ត្រីរាជការឬក៏ភ្នាក់ងារសាធារណៈផ្សេងទៀតដែលមាននីតិសម្បត្តិពិសេសសម្រាប់ពិនិត្យបទល្មើសមួយចំនួននៅក្នុងវិស័យរបស់ខ្លួនណាតែក្នុងករណីនេះគឺដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺជាប្រភេទមន្ត្រីរាជការមន្ត្រីរាជការប៉ុន្តែមន្ត្រីរាជការនេះគឺទាល់តែច្បាប់ដែលឡែកគ្រប់គ្រងវិស័យរបស់ខ្លួននោះគឺបកគលអំណាចទៅឲ្យក្នុងការស្រាវជ្រាវពិនិត្យបទល្មើសបាទពិនិត្យបទល្មើសបាទហើយមន្ត្រីទាំងអស់នោះគឺដើម្បីទទួលបានគុណសម្បត្តិគឺទាល់តែមានត្រូវធ្វើសម្បត្តិនៅចំពោះមុខសាលាដំបូងបាទសាលាដំបូងបាទឥឡូវខ្ញុំចង់ជំរាបជូនអំពីច្បាប់មួយចំនួននៅក្នុងនោះច្បាប់ស្តីពីការផ្ចាកអំពើពុករលួយគឺថាត្រង់មាត្រា25គឺបានផ្ដល់នីតិសម្បទាដល់មន្ត្រីនៃអង្គភាពប្រឆាំងអំពើពុករលួយជាមន្ត្រីនគរបាលយុតិធម៌ច្បាប់ស្តីពីជលផលនេះបាទត្រង់មាត្រា72ហើយត្រង់ចំណុចនេះបងប្អូនអាចពិនិត្យមើលបានណាឥឡូវចំពោះវីដេអូដែលខ្ញុំជំរាបជូនអំពីនគរបាលយុតិធម៌គឺបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយប្រសិនបើមានខុសឆ្គងកុំខុសឆ្គងត្រង់ចំណុចណាមួយទាំងការបកស្រាយទាំងអក្ខរាវិរុទ្ធសូមមេត្តាខន្តីអភ័យទោសសូមរងចាំតាមដានទស្សនាវីដេអូបន្តទៀតដែលខ្ញុំនឹងជម្រាបជូនអំពីការស៊ើបអង្កេតក្នុងករណីបទល្មើសជាក់ស្ដែងបាទសូមអរគុណជួបពរសំណាងល្អ